ផងមាន플ាស់ញូសុំស្វាកុំក្រសួងមហាផ្ទៃបង្គប់ដល់អាជ្ញាធររដ្ឋបាលទាំងអស់ត្រូវពុនលឿនកិច្ចសហការចុះបញ្ជីដីធ្លីជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័ស រដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាយដាំអភិសន្តិបណ្ឌិតសុខាបានក្រើរំលឹកដល់អញ្ញាធិការក្រុងស្រខ័ណ្ឌត្រឹងសហការជាមួយមន្ត្រីសូរ្យោដ័យដើម្បីជំរុញការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធឲ្យកាន់តែមានប្រសិទ្ធភាពនិងជួយជេតាមផ្នែកកានិងយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលការដាក់ប័ណ្ណវិជានេះធ្វើឡើងកាលពីថ្ងៃទី5ខែមីនាម្សិលមិញបន្ទាប់ពីមានលិខិតស្នើសុំគិច្ចអន្តរាគមពីក្រសួងរៀបចំដណ្ដីរួចមើល ក្រសួងហាប់តីក៏បានក្រើនរំលឹកដល់អភិបាលរាជធានីខេត្តទាំងអស់ត្រូវណែនាំដល់រដ្ឋបាលក្រុងស្រុកខណ្ឌធ្វើការសម្រ ap សម្រួលសហការចោះអនុវត្តវោះវែងដីធ្លីជាប្រព័ន្ធឲ្យមានប្រសិទ្ធភាពក្នុងគូលបំណងជោគបញ្ជីកម្មសិទ្ធិលឺអាចលដាក់ទ្របដើម្បីទប់ស្កាត់និងដោះស្រាយវិវាទដីធ្លីឲ្យកាន់តែមានប្រសិទ្ធភាពតុលាការខេត្តកំពង់ធំ ក៏ហៅប្រធានគណៈប៉ៈមួយឲ្យចូលខ្លួនបំភ្លឺករណីឆោបបោកប្រាក់ចំនួន13លានរៀលអัยការអំស្លាមដំងខេត្តកំពង់ធំបានចេញដីកាកោះហៅលោកស៊ុនយន្តីប្រធានគណៈប៉ៈកម្លាំងជាតិដើម្បីចូលខ្លួនមើងបំភ្លឺនៅថ្ងៃទី14ខែមីនាខាងមុខពីដំណើររឿងឆោបបោកប្រាក់ចំនួន12លាន80ម៉ឺនរៀលប្រព្រឹត្តនៅខេត្តកំពង់ធំកាលពីអំឡុងឆ្នាំ2023 លោកសុនសុនហេងតំណាងឲ្យដើមបណ្ដឹង8នាក់បានប្រាប់ហោកមេថាបុគ្គលសុនចន្ទធីនេះពីមុនជាប្រធានប្រតិបត្តិគណៈបកភ្លើងទៀនប្រចាំខេត្តកំពង់ធំបានប្រមូលលុយពីសមាជិកសមាជិកាចំនួន19នាក់ក្នុងម្នាក់ម្នាក់មួយលាន60ម៉ឺនរៀលក៏ប៉ុន្តែមានអ្នកខ្លះឲ្យគ្រប់ហើយអ្នកខ្លះទៀតក៏មិនបានឲ្យគ្រប់ដែរដែលលុយនេះឈ្មោះសុនចន្ទធីអះអាងថាយកទៅឃោសនាបោះឆ្នោតនៅឆ្នាំ2023ដោយសន្យាថាបើគណៈបកភ្លើងទៀនមិនបានចូលរួមបោះឆ្នោតទេនឹងប្រកុល តែម្ចាស់ដើមវិញហើយនៅឆ្នាំ2023ដែលជិះការបោះឆ្នោតជ្រើសតាំងតំណាងរាគណៈបកភ្លើងទៀនមិនបានចូលរួមទេប៉ុន្តែឈ្មោះស៊ុនចន្ទធីមិនបានបង្ហលលុយនោះឲ្យម្ចាស់ដើមវិញឡើយហើយបែរជាលៀលែងពីគណៈបកភ្លើងទៀនទៅបង្កើតគណៈបកមួយឈ្មោះថាគណៈបកកម្លាំងជាតិ រដ្ឋ <s> បាលខណ្ឌចំក <skwel> ារមូនទូកពេល3ថ្ងៃឲ្យក្រុមអាជីវករបាញ់ឈប់ការលក់ដូរលើចិញ្ចើមផ្លូវលេខ464ក្នុងសង្កាត់ទួលទំពូងទី2 រដ្ឋបាលខណ្ឌចំការមូនបានស្នើឱ្យអាជីវករនិងប្រជាពលរដ្ឋបានឈប់ជាបន្តក្នុងការចតរົດយន្តឬត្រីច័កយានយន្តការយកចម្ចាមផ្លូវធ្វើជាទីតាំងអាជីវកម្មនិងការតាំងលក់អីវ៉ាន់គ្រប់ប្រភេទនៅលើចម្ចាមផ្លូវនិងទ្រូងផ្លូវលេខ464ក្នុងភូមិ1និងភូមិ2សង្កាត់ទួលសំពងទី2ដោយទុករយៈពេល3ថ្ងៃ ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7មីនាឆ្នាំ2024លោកដល់ថ្ង <tlak2> ៃអ <behav1> ស <acuerdo> <tlak2> ាននវ៉ាត់ប្រសិនណាបាជីវកណាមិនស្ដាប់តាមការណែនាំរដ្ឋបាលខណ្ឌចំការមុននិងមានវិធានការរដ្ឋបាលដោយចោទរុះរើនិងដកហូតដោយមិនទទួលខុសត្រូវរាល់ការខាត់បងឬខូចខាតទ្រព្យសម្បត្តិសម្ប្រាក់ផ្សេងៗឡើយក្នុងករណីមានការរឿងរុះ ទូការតបាជាមួយអាញាធម៌ជាសមាជិកក្នុងការដកហូតរុះរើនោះរដ្ឋបាលខណ្ឌចំការមុននិងអនុវត្តវិធានការរដ្ឋបាលឬឈានដល់ការអនុវត្តវិធានការផ្លូវច្បាប់តែម្ដងទំនប់អាងស្តុកទឹកដកធំនិងត្រូវសាងសង់នៅផ្នែកខាងលើស្ទឹងប្រៃឆ្នោតដើម្បីទប់ស្កាត់ការហូរជន់លិចនៅផ្នែកខាងក្រោម អង្គស្តុកទឹកដរធំរកษาទឹកបានជាង120លានម៉ាយគូបសម្រាប់ស្រោចស្រពផងដំណាំប្រជាពលរដ្ឋនិងបាជិះការហូរទម្លាក់ទឹកចូលធ្វើឲ្យលិចលង់នៅតាមបណ្ដាយស្ទឹងប្រៃតណោតជាលៀងរលដូវសានៅខេត្តកំពង់ស្ពឺកណ្ដាលតាកែវនិងរាជធានីភ្នំពេញគម្រោងនេះនៅអង្គស្តុកទឹក ស eh ្ទឹងក្លៀចក្នុងស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺហើយក្រทรวงចំណាយថវិការបស់រាជរដ្ឋាភិបាលផ្ដល់ជូនដោយក្រសួងធនធានទឹកឲ្យសិក្សាប្របាយការលំអិតនិងសិក្សាផែនគូល លោកពេជ្រវាសនាអនុរដ្ឋលេខាធិការក្រសួងធនធានទឹកបានបញ្ជាក់ថាក្រោយការសាងសង់ទ្រទ្រង់អាងស្តុកទឹកស្ទឹងក្លៀចរុចរលគឺអាចរសារទឹកទុកបានប្រមាណ120លានម៉ែត្រគូបជួយកាត់បន្ថយចំនួនទឹកស្ទឹងប្រេកស្នោតហូរទៅផ្នែកខាងក្រោមនិងផ្តល់ទឹកស្រោចស្រពស្រូវសាលាប្រមាណ35,500ហតតាព្រមទាំងផ្តល់ទឹកសម្រាប់ការប្រាស្រ័យប្រចាំថ្ងៃដល់ប្រជាជនប្រមាណ50,000គ្រួសារកាត់ទុះចិនតៃវ៉ាន់6នាក់ ករណីជួញដូរសារធាតុញៀន7800គីឡូក្រាមសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី5ខែមីនាម្សិលមិញបានលើកយកសំណុំរឿងជូនជាតិចិនតៃវ៉ាន់ចំនួន6នាក់មកបើកសវនាកាពាក់ព័ន្ធករណីអរិយសាទុកដឹកជញ្ជូននិងជួញដូរដរខុសច្បាប់នៅសារធាតុញៀនក៏ប៉ុន្តែតុលាការបានលើកពេលប្រកាសសាលក្រមទៅថ្ងៃទី1ខែមេសាវិញ សវនការខាងលើនេះបានធ្វើឡើងជាសាធារណៈនៅចំពោះមុខជនត្រូវចោទព្រមទាំងមេធាវីការពីក្តីដោយមានការសួរដេញដោលគ្រប់គ្រាន់តាមនីតិវិធីគូរំលឹកថាកាលពីថ្ងៃទី1ខែសីហាសមាគមមន្ត្រីប្រច័ងក្រញៀនបានបើកប្រតិបត្តិការបង្ក្រាបក្រុមឧក្រិដ្ឋជនក្រញៀនដោយបែងចែកកម្លាំងជាពីរក្រុមសមាគមបានដកហូតសារធាតុញៀនសរុប785ដុំស្មើទម្ងន់ជាង789គីឡូក្រាម រុទ្ធជន4គ្រឿងម៉ូតូ2គ្រឿងទូរស័ព្ទដៃ7គ្រឿងនិងកណនីធនធានាគារ8កណនីសូមអគុណចំពោះការគ្រប់គ្រងហាងមេពរិមាន Flash You